ចាសូមគោរពជំរាបសួរពុកម៉ែបងប្អូននេះគឺជា feedback ទៀតហើយដែលបងបងគាត់បានឲ្យចានិយាយទៅគាត់យកមេតែពីរឈុតទេចាហើយនេះគឺជាមេពូជ23ចានិយាយទៅវាដុះកញ្ចុំកញ្ចុំចឹងហើយវាលក្ខណៈថាធំពេកក៏មិនធំពេកទូចពេកក៏មិនទូចពេកដែរហើយពូជនេះគឺពេញនិយមខ្លាំងចាព្រោះអីវាងាយប្រមូលផលលឿនជាងពូជ24ពូជ24វាសបកក្រាស់ចាហើយបងស្រីគឺគាត់យកមេឈុត25,000តែ2ឈុតទេចាហើយគាត់ដាក់មេរៀងក្រាស់ដែរអញ្ចឹងហើយវាដុះញឹកគ្នាមែនតែនចាចឹងបើសិនជាបងប្អូនចង់បានមេផ្សិតច្បើងដែលមានតម្លៃធូរថ្លៃអាចទំនាក់ទំនងពួកខ្ញុំបានចា account ឈ្មោះពូតុងជាអក្សរអង់គ្លេសហើយ account របស់ខ្ញុំហ្នឹងខ្ញុំបង្កើតថ្មីហ្នឹងឈ្មោះ Net Maradi ជាអក្សរខ្មែរចាហើយពុកម៉ែបងប្អូនអាច call ទំនាក់ទំនង092 12 37 38លេខមួយខ្សែទៀត093 78 7964ចាអញ្ចឹងមេផ្សិតគឺជាមេផ្សិតពូជខ្មែរចាបងប្អូនយកមេផ្សិតពួកខ្ញុំបោះវីដេអូបរៀនជូនចាអរគុណច្រើនអរគុណបងបងហេងហេង។